លោយមែនតែនបងប្អូននិស្សិតចំនួន100នាក់សមាជិកចូលរួមជួយផលិតសាប៊ូស្ពៃក្រញ៉ាញ់ដើម្បីគ្រប់គ្រងផលិតផលនិងកសិផលខ្មែរបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងការផលិតសាប៊ូចេញពីស្ពៃក្រញ៉ាញ់អំពីសំណាក់កសិករនិងផ្នែកកសិកម្មកំពុងតែទទួលបាននូវការរីកចម្រើនចំពោះការផលិតនេះផងដែរគឺទទួលបាននូវភាពជោគជ័យខ្លាំងដែលផលិតចេញពីស្ពៃក្រញ៉ាញ់ដែលយើងមិនធ្លាប់ឮនិងមិនធ្លាប់ដឹងតតែសោះប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះស្ពៃក្រញ៉ាញ់ក៏បានក្លាយទៅជាវត្ថុធាតុដើមដ៏សំខាន់នៅក្នុងការផលិតសាប៊ូដូចជាសាប៊ូលាងចាននិងក៏ដូចជាសាប៊ូប្រើប្រាស់នៅក្នុងបន្ទប់ទឹកជាដើមហើយមិនត្រឹមតែប៉ុណ្ណោះឥឡូវនេះនិស្សិតស្ម័គ្រចិត្តក៏បានស្ម័គ្រចិត្តដើម្បីចូលរួមសហការនិងចូលរួមធ្វើយ៉ាងណានិងគាំទ្រចំពោះការផលិតសាប៊ូខ្មែរប្រភេទនេះដើម្បីចូលរួមកាត់បន្ថយការនាំចូលហើយក៏ជាការលើកតម្កើងនូវស្នាដៃរបស់ខ្មែរកាលពីពេលថ្មីៗនេះទូនៅការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើសហគ្រិនខ្មែរគឺលោកស្រីនុតសំភ័រដែលបានកែច្នៃផលិតផលថែរក្សាស្បែកនិងផលិតផលដែលផលិតចេញអំពីស្ពៃក្រញ៉ាញ់កសិផលខ្មែរឲ្យក្លាយទៅជាសាប៊ូដុំលាងមុខសាប៊ូដុសខ្លួននិងសាប៊ូធម្មជាតិសាប៊ូកក់សក់និងផលិតផលទាំងនេះគឺកើតចេញអំពីរោងចក្រកូនខ្មែរដែលមានស្តង់ដារ ISO GMP and AMLAL នៅក្នុងនោះផងដែរឃើញមាននិស្សិតកម្ពុជាចំនួន9ជា100នាក់ដែលចាប់អារម្មណ៍និងក៏ដូចជាបានស្ម័គ្រចិត្តមកចូលរួមផលិតសាប៊ូស្ពៃក្រញ៉ាញ់នេះផងដែរខាងណាមិញបើយោងទៅតាមគណនី Facebook ផ្ទាល់របស់លោកស្រីនុតសំភ័រឬក៏កាលពីថ្ងៃទី13ខែកក្កដានេះបានបញ្ជាក់ឲ្យដឹងថានិស្សិតចំនួន100នាក់គាត់បានស្ម័គ្រចិត្តចូលរួមជួយផលិតសាប៊ូស្ពៃថ្ងៃនេះគឺនាងខ្ញុំបានរំភើបចិត្តឥតឧបមាដែលមានប្អូនប្អូនជានិស្សិតដែលគាំទ្រនៅកសិផលនិងផលិតផលខ្មែរនិងបានស្ម័គ្រចិត្តជួយផលិតសាប៊ូចេញអំពីស្ពៃក្រញ៉ាញ់ខ្មែរមានចំនួន100នាក់សកម្មភាពបែបនេះគឺបញ្ជាក់ឲ្យឃើញថាយុវជនគឺជាតំពាំងរបស់ខ្មែរយើងពិតជាមានស្មារតីស្រឡាញ់គាំទ្រកសិផលផលិតផលជាតិខ្លាំងណាស់ទើបលះបង់ពេលវេលាដ៏មានតម្លៃនិងមកចូលរួមជាមួយនឹងយើងខ្ញុំគណនី Facebook ខាងលើដដែលបានបន្តថាការចូលរួមក៏ដូចជាការសាងនូវសេដ្ឋកិច្ចជាតិភារកិច្ចរបស់យើងទាំងអស់គ្នានឹងពេលនេះផងដែរនាងខ្ញុំក៏សនុំពរសូមអភ័យទោសអំពីសំណាក់បងប្អូនខ្មែរយើងនឹងក៏ដូចជាដែលយើងខ្ញុំបានឆ្លើយតបយឺតយ៉ាវនឹងដោយសារតែយើងខ្ញុំគឺមិនបានមានបទពិសោធន៍ធ្វើការបញ្ជាទិញតាមអនឡាញយើងខ្ញុំកំពុងតែព្យាយាមឆ្លើយតបរបស់បងប្អូនខ្មែរយើងត្រឡប់ទៅវិញនៅក្នុងពេលនេះនឹងក៏ដូចជាស្អែកពីព្រោះថាមានបងប្អូននិស្សិតមកជួយខ្ញុំនឹងក៏គោរពនិងអរគុណដល់បងប្អូនខ្មែរយើងទាំងអស់គ្នាដែលបង្ហាញឆន្ទៈគាំទ្រផលិតផលកសិផលនិងក៏ដូចជាផលិតផលខ្មែរយើងលើកទឹកចិត្តរបស់បងប្អូនដើម្បីជួយជំរុញបងប្អូនកសិករនិងផលិតករខ្មែរនិងឲ្យកាន់តែមានការខិតខំកែច្នៃផលិតនិងផលិតផលខ្មែរល្អល្អបន្ថែមទៀតតំណាងឲ្យ SV និងនាងខ្ញុំសូមថ្លែងអំណរអរគុណដល់ជ្រាលជ្រៅសម្រាប់និស្សិតនិងក៏ដូចជាចូលរួមយ៉ាងសកម្ម
ជាមួយនឹង LSV និងដើម្បីផលិតនៃសាប៊ូឲ្យទាន់ពេលវេលាខ្មែររួមគ្នាខ្មែរធ្វើបានសូមបញ្ជាក់ផងដែរថារាល់ផលិតផលដែលកើតចេញអំពីស្បែកក្រញាញ់ធម្មជាតិគឺជាការផលិតដោយរោងចក្រកូនខ្មែរដែល SV Andrester ដែលមានស្តង់ដារ ISO GMP នៅក្នុងការចូលរួមនេះសាប៊ូដុំលាងមុខសាប៊ូដុំស្បែកក្រញាញ់សម្បូរទៅដោយវីតាមីន A, C និង E និងសារធាតុថ្នាំងអុកស៊ីហ្សែននៅក្នុងនោះដូចជា Beta និងក៏ដូចជាការផ្ដល់នៅអត្ថប្រយោជន៍ជាច្រើនដើម្បីចូលរួមជួយថែរក្សាស្បែករួមទាំងការផ្ដល់នៅសំណើមការពារប្រឆាំងនឹងអុកស៊ីតកម្មប្រឆាំងជាមួយនឹងការរលាកនិងជំរុញដល់ការផលិតកូឡាជែនដែលប្រើប្រាស់ប្រចាំការថែរក្សាស្បែកនិងក៏ដូចជាសារធាតុរកចិញ្ចឹមរបស់ស្បែកក្រញាញ់និងធ្វើឲ្យស្បែកភ្លឺថ្លាតឹងណែននិងពន្យាពេលនៃការចាស់ជ្រឿជ្រួញនៃស្បែកសាប៊ូដុសខ្លួនធម្មជាតិគឺត្រូវបានផ្សំឡើងអំពីស្បែកក្រញាញ់និងបង្កដំណើបនិងអង្គដំណើបខ្មែរអាចជ្រាបចូលស្រទាប់ស្បែកយ៉ាងជ្រៅដើម្បីចិញ្ចឹមស្បែកបានល្អរាល់ពេលដែលអ្នកងូតទឹកប្រើជាប្រចាំថ្ងៃសារធាតុចិញ្ចឹមរបស់ស្បែកនិងអង្គដំណើបនឹងជួយបង្កើតនូវកោសិកាស្បែកថ្មីពីស្រទាប់ខាងក្នុងនិងធ្វើឲ្យស្បែកសស្អាតសាប៊ូកក់សក់នឹងរួមគ្នាជាមួយនឹងរូបមន្តដ៏ពិសេសជាមួយនឹងសារធាតុផ្សំដ៏ល្អនៃស្បែកក្រញាញ់ផ្សំជាមួយនឹងប្រេងដូងដែរបន្សំតាមបែបធម្មជាតិនឹងទឹកឃ្មុំព្រៃនឹងជួយឲ្យសក់របស់អ្នករឹងមាំសរសៃសក់ក្រាស់មានទម្ងន់ភ្លឺរលោងដោយស្បៃសោតនឹងថែមទាំងរក្សាបាននៅសំណើមបែបធម្មជាតិថែមទៀតផងយ៉ាងណាមិញដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like